Nissan Frontier ម៉ាស៊ីនម៉ាសុតនេះណាបាទចឹងសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍បាទម៉ាស៊ីនម៉ាសុតនេះម៉ាស៊ីនម៉ាសុត Prado ណាបាទ05 05នេះខាងក្នុងអ่ะខាងក្នុងបំពាក់ស្រោមពុកហើយបាទម៉ាស៊ីនម៉ាសុតបាទម៉ាស៊ីនម៉ាសុតរបស់ Toyota Prado បាទខាងក្នុងបាទចឹងពុកម៉ែបងប្អូនបើមានចំណាប់អារម្មណ៍ចង់បានអាប្រភេទម៉ាស៊ីនម៉ាសុតបាទតាមដានវីដេអូហ្នឹងទៅហើយចាប់អារម្មណ៍ជួយមកមើលមកបាទហើយឯកសារគ្រប់បាទជាពុនផ្លូវគ្រប់ទាំងអស់ណានេះជាពុនផ្លូវគ្រប់ទាំងអស់ហើយជំនាញសម្បកកង់គឺនៅថ្មីថ្មីបាទជាគៀងគុជបាទបំពាក់ជាគៀងមុខនេះគឺបំពាក់ជាគៀងគុជរួចជាស្រេចអស់ហើយបាទតែមានផ្លាកលេខ TV 8ពុត17ហើយនេះចាំនេះដែរគឺមាន2គ្រឿងណាបាទមួយទៀតម៉ាស៊ីនសាំងផងហ្គាសផងបាទបំពាក់ហ្គាសហើយ ហើយធុងស្អាតនេះធុងនេះស្អាតធុងថ្មីបាទដាក់ធុងថ្មីចូលណាបាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍តាក់ទងធ្វើការតំណងមកបាទហើយនេះវិញគឺសាំងហ្គាសបាទបំពាក់គេហើយ06បាទដែលមានអឺប៉ុងភ្លើងជំនួយណាបាទប៉ុងប៉ុងភ្លើងជំនួយបាទនេះចំហៀងអញ្ចឹងបាទជាចុងក្រោយនេះអរគុណដល់ពុកម៉ែបងប្អូនតែងតែតាមដានវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់ណាបាទកុំភ្លេចជួយ like ជួយ share ផងបាទអរគុណនិងជំរាបលា។